ថាយើងចេញពីបញ្ហារឿងដេចរថយន្តនៅឯម្ដុំផ្លូវ598យើងទៅមើលរឿងមួយដែលតទៅទៅនឹងបុគ្គលិកនឹងថៅកែហាងមួយចាក់ក៏ដែរមានរឿងហ្នឹងគឺបុគ្គលិកហ្នឹងមកសុំបើកប្រាក់ខែតែថៅកែចោទថាមកអុកឡុកនៅខាងមុខហាងដែលមានថាឈ្មោះថាហាងមីហើសេអ៊ូលស្ត្រីម្នាក់គឺបានមកសុំបើកលុយដែលបានធ្វើការងារហ្នឹងចំនួន17ថ្ងៃស្រាប់តែត្រូវថៅកែហាងហ្នឹងចោទប្រកាន់ថាមកអុកឡុកពេលកំពុងមានភ្ញៀវផងនោះហេតុការសំបើកលុយនេះកើតឡើងកាលពីម៉ោង 8:30 នាទីយប់ថ្ងៃទី30ខែមីនាឆ្នាំ2017នៅខាងមុខហាងមីហើសេអ៊ូលចាគឺមីហើ7យ៉ាងស្ថិតនៅឯផ្លូវ265កាយនឹងផ្លូវ180សង្កាត់ទឹកល្អ2ខណ្ឌតកោរាជធានីភ្នំពេញតាមសម្ដីស្ត្រីឈ្មោះចាគឺសៀងសំអាតអាយុ44ឆ្នាំនឹងកូនស្រីឈ្មោះថាស៊ីថាតអាយុ16ឆ្នាំស្នាក់នៅផ្ទះជួលមុខមន្ទីរពេទ្យលុកសង់ដែលជាអតីតបុគ្គលិកខាងអនាម័យនៅហាងមីហើសេអ៊ូលនោះគឺបានរៀបរាប់ទាំងទឹកភ្នែកថាគាត់និងកូនស្រីនេះគឺបានចូលបម្រើការងារតាំងពីថ្ងៃទី11ខែមីនាឆ្នាំ2017ដោយទទួលបានប្រាក់ខែនឹងគឺចំនួន180ដុល្លារនិង100ដុល្លារនៅក្នុងមួយខែស្រាប់តែនៅថ្ងៃទី28ខែមីនាឆ្នាំ2017គឺមានកម្មកបបាត់កបុបលុយហើយថៅកែនឹងមកនិយាយឲ្យគាត់នឹងចាគឺឈ្មោះថាសៀងសំអាតប្រគល់លុយទៅឲ្យជនរងគ្រោះវិញដែលគាត់គឺមិនបានយកនឹងថាចាគឺបានបដិសេធដាក់ហង្ការហ្មងថាគឺគាត់នឹងដោយមានការទូចចិត្តទូចថ្លាមក៏បានសុំលាឈប់ពីការងារនៅហាងមីហើសេអ៊ូលតែម្ដងទើបនៅថ្ងៃកើតហេតុនោះគឺគាត់បានមកសួរនាំអំពីថ្លៃកម្លាំងពលកម្មដែលបានធ្វើការនឹងអស់រយៈពេល17ថ្ងៃនោះចំណែកឯខាងម្ចាស់ហាងមីហើសេអ៊ូលទាំង2នាក់នឹងក៏បានប្រាប់ចាគឺឈ្មោះឲ្យដឹងទេចាគឺមិនបានប្រាប់ឈ្មោះឲ្យដឹងទេថាគាត់នឹងបើកចោលស្ត្រីជាអតីតបុគ្គលិកផ្នែកអនាម័យថាហេតុអ្វីមិនទំនាក់ទំនងខាងអ្នកគ្រប់គ្រងបែរជាអុកឡុកលូឡាខាងមុខហាងដែលកំពុងមានភ្ញៀវច្រើនយ៉ាងនេះម្ចាស់ហាងបានបន្តទៀតថាខាងស្ត្រីអនាម័យដែលបានហែកចាគឺហែកបងហែកបងម៉ោងចេញចូលធ្វើការប្រចាំថ្ងៃចោលធ្វើឲ្យពិបាកនៅក្នុងការបើកប្រាក់កម្លាំងពលកម្មឲ្យគាត់នឹងកូនស្រីរបស់គាត់ក្រោយពីស្ត្រីសុំបើកមកបោកលុយនឹងថៅកែហាងគឺបានមកដល់ប៉ុស្តិ៍នគរបាលទឹកល្អ2ដែលម្ចាស់ហាងក៏យល់ព្រមបើកលុយឲ្យចំនួន41ដុល្លារនិងកូនស្រីនឹងចំនួន28ដុល្លារដោយកាត់លុយទៅតាមច្បាប់នៅក្នុងហាងដើម្បីបញ្ចប់រឿងតែម្ដងបាទបើកងតបើកលុយឲ្យគ្នាទៅដែរចាចាំបាច់មានរឿងច្រើនទៅអីបាទអញ្ចឹងបានថានេះរឿងមួយប្របាហើយជួនកាលអ្នកនឹងក៏និយាយរួមខុសសងខាងខុសសងខាងចាហើយខុសសងខាងនឹងខុសយ៉ាងម៉េចខុសត្រង់ថាគាត់ជាអតីតបុគ្គលិកនៅនឹងហើយខាងថៅកែនឹងគាត់លើកឡើងហើយមិញតាក់តងអ្នកគ្រប់គ្រងទៅតាក់តងអ្នកគ្រប់គ្រងទៅគេបើកលួយឲ្យហ៎បាទហើយគាត់អត់ព្រមទេគាត់លោឡានៅមុខហាងនឹងទៅហើយធ្វើឲ្យហាងនឹងនេះជួនកាលមនុស្សម្នាក់ខឹងហាងណាមួយអានឹងរឿងផ្សេងណាបាទកុំបោកបញ្ចូលរឿងហ្នឹងប៉ុន្តែស្ថានភាពធម្មតាអញ្ចឹងអ្នកគាត់ថាមើលធ្វើអាហាងខ្មាស់គេម្ដងទៅលោឡាប្អើលមុខហ្នឹងទៅបាទអញ្ចឹងគាត់ថាយ៉ាងហោចឲ្យឈ្នះចិត្តតែបាត់ភ្ញៀវខ្លះអាហ្នឹងក៏អត់ល្អប្រហែលដែរចុងក្រោយលក់មុខខ្លួនឯងចាតែរឿងមួយទៀតអាចនឹងចេះដែរជួនកាលគាត់អត់មានចេតនាទៅលោឡាទេក៏តែនៅពេលដែលទៅសុំប្រាក់ខែឲ្យបាយទៅជាលោឡាវិញកន្លែងហ្នឹងលក្ខខណ្ឌទី2លក្ខខណ្ឌមួយទៀតគឺអញ្ចឹងឯងជាធម្មតាគាត់ពេលខ្លះគាត់ថាពីណាទៅចង់ខ្មាស់គេលោឡាមុខហាងគេនោះចា៎បាទវាអត់មានហើយបើសិនជាបើកឲ្យស្មើគេលោឡាអ្នកគាត់ថាគាត់តាក់តងអស់លទ្ធភាពទៅហើយអញ្ចឹងមិនដឹងធ្វើម៉េចទេបាទចុងក្រោយលោឡាបដ ாய் ទៅបាទវាទៅជាអញ្ចឹងណារឿងរ៉ាវវា
កើតឡើងមកពីរឿងបាទចោតគ្នាថាលួចកបបលុយឯម្ខាងថាមិនបានលួចកបបលុយផងធ្វើមិនបានលុយណាឲ្យចា៎បាទអញ្ចឹងទៅក៏រហូតដល់មានការបាទលាឈប់មានអីអញ្ចឹងទៅដល់ទៅចុងក្រោយខាងនោះខឹងខាងនេះក៏ខឹងឈប់អីឈប់ទៅអត់បើកលុយឲ្យបាទចុងក្រោយមកដល់ប៉ោះប៉ូលីសគង់ទៅបើកលុយដដែលបាទហើយបើដដែលចិត្តដដែលអញ្ចឹងគង់បញ្ចប់រឿងយូរណាស់ទៅបាទមកឲ្យមានព័ត៌មានឡើងមកឲ្យមានព័ត៌មានឡើងបាទ